សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីដើមឫស្សីយៈធំបំផុតនៅក្នុងពិភពលោកគឺនៅក្នុងប្រទេសថៃចា៎គឺយើងកម្របានឃើញមែនទែនឥឡូវយើងទស្សនារូបភាពទាំងអស់គ្នានេះចំការដើមឫស្សីរបស់ខ្លួននៅក្នុងសង្កាត់ដឺវាងផាខេត្តណានភាគខាងជើងនៃប្រទេសថៃលោកណាកាសាន់អាយុ37ឆ្នាំបានឲ្យដឹងថាគុំឫស្សីធំសម្បើមកំពុងធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលនោះគឺស្ថិតក្នុងចំណោមឫស្សីដែលត្រូវបានបង្កាត់ផ្សាំពូជឫស្សីរបស់កសិករនៅខេត្តណានបច្ចុប្បន្នជាមធ្យមវិជ្ជមាត្រខ្លួនរបស់វាគឺ35សង់ទីម៉ែត្រខ្លួនរបស់វាគឺ35សង់ទីម៉ែត្រតែបើមួយគុំវិញនោះគឺមនុស្ស10នាក់លាដៃជារង្វង់ក៏ពុំទាន់ជុំវាដែរលោកណាកាឲ្យដឹងទៀតថាឆ្លងកាត់បទពិសោធន៍បន្កាត់ពូជ8ឆ្នាំមកនោះការដាំឫស្សីឲ្យបានដើមធំធំពុំពិបាកទេសំខាន់គឺការផ្គត់ផ្គង់ទឹកឲ្យវាឲ្យបានគ្រប់គ្រាន់នោះវាលូតលាស់កាន់តែលឿនណាស់ការដាំឫស្សីនៅខេត្តណាននេះកំពុងរីកចម្រើនខ្លាំងក្លានិងមានកំណើន 90% ក្នុងមួយឆ្នាំក្នុង1គីឡូក្រាមឫស្សីនេះគេលក់បាន50បាតចាដើមឫស្សីនេះពិតជាធំធំខ្លាំងមែនទែនបងប្អូនចាយើងមើលតែកំពស់វាគឺថាកំពស់ខ្លាំងមែនទែនហើយក្នុងឫស្សីមួយគុំមួយគុំគឺមនុស្ស10នាក់ចាប់ដៃគ្នាជារង្វង់កពាត់វាមិនចង់ចិត្តផងដែរចាគឺធំខ្លាំងមែនទែនយើងមើលទាំងអស់គ្នាសំបីតែទំពាំងរបស់វាក៏ធំខ្លាំងទៀតចាគឺកម្រនឹងមានណាស់ឫស្សីបែបនេះចាហើយលោកណាកាគាត់បានឲ្យដឹងថាដើមឫស្សីនេះគឺពួកគាត់បានបង្កាត់ពូជឡើងចាទើបធ្វើឲ្យដើមឫស្សីនេះមានដើមធំធំល្អហើយប្រជាជននៅខេត្តណានផងដែរក៏អាចដាំឫស្សីនេះរកចំណូលបានមិនតិចនោះទេចាដោយក្នុង1គីឡូក្រាមគេអាចលក់បានរហូតដល់50បាតចាហើយពេលនេះដែរពិភពលោកក៏កំពុងតែចាប់អារម្មណ៍ខ្លាំងទៅនឹងប្រទេសថៃចាដែលមានដើមឫស្សីយៈធំធំគឺមានតែប្រទេសថៃតែប៉ុណ្ណោះនៅក្នុងពិភពលោកដែលមានចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា